្ញាំចាំរៀងសេមានអារម្មណ៍ថាចង់យំក្នុងបេះដូងខ្ញុំនឹកមនុស្សខ្ញុំធ្លាប់ខុសឆ្គងក្តីស្រឡាញ់បារម្ភដែលបងតែងមានចំពោះអូអូភ្នែកអូនមើលឃើញជាការសន្សំរឿងពេលដែលបងខឹងគឺងាយស្រួលលុបបំផុតតែខ្ញុំឈួតសុខតែងតែធុញតែងតែផ្កើបងចាយដូចកំរិតក៏រត់ទៅបាត់ចោលរូបមកលែងដឹងហើយខ្លួនមកដល់ថ្ងៃនេះជា